và bây giờ bây giờ liền hãy cứ bong bồn ai pizza bán này nè hay pizza chỉ riêng rồi tháng ngày muốn vềประติบัติการนั้นคือthôi ôn tuổi khlang mong mà khlangคือ khlang ហើយជួយពជាពេលបានយូរបាទបងប្អូនសាកល្បងមើលនឹងដឹងពីប្រសិទ្ធភាពរបស់វាជាក់ជាបង្ការបាទសូមគោរពបងប្អូនអរគ្នានេះមានរូបមន្តថ្មីមួយសម្រាប់ចែករំលែកទៅដល់បងប្អូនដែលមានបញ្ហាខ្សោយហ្នឹងហើយអញ្ចឹងអានេះសម្រាប់បងប្អូនដែលខ្សោយមិនមែនថាខ្សោយខ្លាំងទេសម្រាប់បងប្អូនចង់ប្រើក្នុងពេលតន់ហន់បាទអញ្ចឹងបងប្អូនប្រើក្នុងពេលដែលចាំបាច់រយៈពេល15នាទីទៅកន្លះម៉ោងណាគឺប្រើទៅគឺក្តៅខ្លួនខ្ទោកតែម្ដងបាទអញ្ចឹងរូបមន្តវាគឺយើងប្រើចេកដំបងចេកអីក៏បានបើបានចេកដំបងគឺអែមណាឬមួយក៏ចេកណាំវ៉ាចេកទួយបាទហើយបើអត់ចេកអីក៏បានដែរឲ្យតែបានផ្លែចេកមួយផ្លែមកប៉ុន្តែយើងយកចេកទុំណាទុំចូលតិចមកទី2យើងប្រើកាហ្វេប្រភេទកាហ្វេ Nestle កាហ្វេខ្មៅLace Cream ណាប្រភេទកាហ្វេ Lace Cream ឬមួយគឺ Goros ក៏បានដែរហើយទី3គឺយើងប្រើដោះគោឆៅណាដោះគោឆៅឬមួយក៏ទៅដោះគោស្រស់វាជាជំរើសក្នុងជាជំរើសរបស់បងប្អូននេះហើយទី4គឺយើងប្រើទឹកឃ្មុំ4មុខនេះយើងលាយបញ្ចូលគ្នាហើយយើងញ៉ាំទៅគឺអែមបាទញ៉ាំទាំងចេកហើយវាធ្វើគឺយើងចាត់ចេកណាចេកយើងយកមកចាត់វាស្ដើងមកចាត់វាមួយផ្លែពីរផ្លែក៏បានដែរបើចេកដំបងមួយផ្លែហ្នឹងគឺវាច្រើនហើយបាទហើយបើចេកពងមាន់ចេកទួយណាហ្នឹង3 4ផ្លែ5ផ្លែទៅព្រោះអីបើគិតទៅប្រហែលជា5ផ្លែមួយម៉ាត់ហ្នឹងទួយចេកនេះណាហើយកាហ្វេគឺយើងដាក់មកកញ្ចប់បាទដាក់មកកញ្ចប់មកដាក់មកកញ្ចប់ហើយគឺយើងចាក់ទៅដោះគោចូលមួយកែវឬក៏មកកំប៉ុងណាដោះគោខាប់ទៅដោះគោស្រស់ឬក៏ដោះគោឆៅហ្នឹងបាទមកគឺយើងដាក់ទឹកឃ្មុំចុងក្រោយយើងដាក់ទឹកឃ្មុំទឹកឃ្មុំហ្នឹងគឺយើងដាក់បរិមាណដែលយើងគិតថាផ្អែមយើងគិតថាចង់ផ្អែមគឺយើងផ្អែមទឹកឃ្មុំ1 សភាបាយ2 សភាបាយតាមកម្រិតណាមួយដែលបងប្អូនចង់បាននៅខ្លួនឯងពិសាវាឲ្យទៀងតិចទៅបាទឬមួយក៏យើងពិសាមុនពេលចាប់ផ្ដើមវាកាន់តែពិសេសរូបមន្តហ្នឹងគឺរូបមន្តសម្រាប់បង្កើនចំណងបង្កើនអារម្មណ៍បង្កើនពេលវេលានៃការធ្វើការរបស់យើងឲ្យវាបានយូរជាងមុនផងដែរអូខេអញ្ចឹងគឺវីដេអូមានប៉ុណ្ណេះហើយខ្ញុំនឹងទៅបង្ហាញពីរបៀបនៃការធ្វើឲ្យបងប្អូនទាំងអស់គ្នាមើលបាទដំបូងយើងយកចេកមកផ្លែពីរមកណាបានចេកដំបូងក៏បានចេកណាំវ៉ាឬមួយក៏ចេកតូចក៏បានដែរបាទវាជាជំរឿរបស់បងប្អូនហើយយើងយកមកចិតស្ដើងបែបនេះមកបងប្អូនហូប2ក៏បាន3ក៏បានយើងគិតថាល្មមហូបអស់អញ្ចឹងណាបើចេកដំបូងនេះខ្ញុំនិយាយពីដើមអញ្ចឹងយើងដាក់តាមមួយផ្លែមកគឺអូខេហើយបាទហើយដាក់ប៉ុណ្ណឹងបានណាឥឡូវយើងដាក់ទឹកដោះគោឆៅចូលណាដាក់ទឹកដោះគោឆៅចូលបន្តិចសិនមកហើយចាំថែមពេលក្រោយទៀតតមកគឺយើងដាក់កាហ្វេយើងដាក់កាហ្វេ Goros ឬមួយក៏កាហ្វេ Nestle យើងមានណាដាក់នឹងមកប្រភេទកាហ្វេ Scream ណាយើងដាក់មកកញ្ចប់ទាំងអស់មកបាទមិនបាច់ទុកទេប៉ុន្តែនេះជាវីដេអូទីហោខ្ញុំដាក់តែពាក់កណ្ដាលរបស់បងប្អូនមើលឯងបាទហើយយើងកូរវាតិចមកបាទយើងយកជាមកកូរវាឲ្យចូលជាតិអាកាហ្វេនេះនឹងហើយនឹងចេកបាទចូលបន្តិចនឹងសិនមកហើយចាំយើងថែមតាមក្រោយបាទហើយយើងដាក់ទឹកឃ្មុំមកយើងដាក់មកផ្អែមណាហើយទៅដោះគោហ្នឹងបងប្អូនអាចដាក់ទាំងអស់ក៏បានឬមួយក៏ប៉ុណ្ណឹងក៏បានដែរដាក់មកលិចចេកអញ្ចឹងណាយកល្អបងប្អូនដាក់មកកែវដាក់ឯងច្រើនតិចទៅបាទហ្នឹងល្អមែនទែនអូខេអញ្ចឹងគឺយើងកូរវាហើយគឺយើងអាចពិសាបានហើយពិសាមុនពេលយើងប្រតិបត្តិការវាបង្កើនថាមពលភ្លាមណាបន្ទាប់ពីយើងញ៉ាំហើយ5នាទី10នាទីអាហ្នឹងគឺលឿនទេព្រោះហ្នឹងបាទអញ្ចឹងគឺរបៀបនៃការធ្វើអត់មានអីពិបាកទេណាបងប្អូនធ្វើតាមការណែនាំវិញទៅគឺយើងចាត់ចេកហើយគឺយើងដាក់កាហ្វេចូលបាទមកចប់ជាវីដេអូទីហោទេខ្ញុំពេលខ្លះខ្ញុំដាក់អត់អស់ទេណាហើយយើងដាក់ទៅដោះគោឆៅដោះគោស្រស់បាទគោវាតិចមកហើយយើងដាក់ទឹកឃ្មុំចូលមកហើយយើងពិសាទៅជាការស្រេចថ្មមិនក៏បានដែរចាំតែពេលល្ងាចទេប៉ុន្តែរូបមន្តហ្នឹងជាពិសេសគឺយើងមុនពេលប្រតិបត្តិការណាគឺពិសាទៅមានប្រសិទ្ធភាពអូខេអរគុណ
បាទហើយសម្រាប់បងប្អូនដែលមានបញ្ហាអសមត្ថភាពលើភេទខ្សោយមិនងើបខ្សោះឆាប់ចេញហ្នឹងគឺខ្ញុំបាទមានប្រភេទជាថ្នាំត្រាំស្រាណាប្រភេទមានថ្នាំត្រាំស្រាលក់ជូនបងប្អូនបាទយើងមានពីរប្រភេទគឺ2លីត្រនិង5លីត្របាទគឺអាហ្នឹងជំនួយផ្លូវភេទបងប្អូនដែលមានបញ្ហាខ្សោយកលៀនមិនងើបខ្សោះឬមួយក៏ឆាប់ព្រុសពឹសណាគឺបងប្អូនអាចសាកសួរបន្ថែមទៀតបានខ្ញុំនឹងដាក់លេខទូរស័ព្ទពីខ្សែនៅក្នុងវីដេអូនេះហើយក៏ជាលេខ Telegram ផងដែរពីខ្សែហ្នឹងយើងមានសេវាកម្មផ្ញើ25ខេត្តក្រុងផងដែរអូខេបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយមិនងើបខ្សោះឆាប់ចេញចង់បានប្រភេទថ្នាំណាថ្នាំជាយកទៅពិសាបាទថ្នាំត្រាំស្រាត្រាំឬឈើហើយនៅទឹកឃ្មុំវាជួយបង្កើនកម្លាំងបងប្អូនដែលមានបញ្ហាខ្សោយហ្នឹងគឺមានសិទ្ធិភាពខ្ពស់មែនទែនអញ្ចឹងសម្រាប់បងប្អូនចង់បានអាច call មកសួរឬមួយក៏អាចឆាតមកសួរតាម Telegram ក៏បានដែរបាទសូមអរគុណ